កូនចេះដុសធ្មេញខ្លួនឯងហើយឬនៅហើយដុសធ្មេញស្អាតអត់ប្រយ័ត្នដូចណាណាណារឿងខ្ញុំចេះដុសធ្មេញណាណាជាក្មេងចូលចិត្តញ៉ាំចំណីចំណុកណាជាពិសេសគឺរបស់ផ្អែមដូចជាស្ករគ្រាប់នំផ្អែមសូកូឡានិងការ៉េមជាដើមប៉ុន្តែណាណាខ្លាចការដុសធ្មេញណានាងមិនចូលចិត្តក្លិននិងរសជាតិរបស់ថ្នាំដុសធ្មេញនៅក្នុងមាត់នោះទេដូច្នេះហើយគ្រប់ពេលដែលនាងដុសធ្មេញនាងតែងតែដុសយ៉ាងរហ័សដុសឲ្យតែរួចពីដៃតែប៉ុណ្ណោះថ្ងៃនេះមុនពេលគេងថ្ងៃម៉ាក់របស់ណាណាបាននិទានរឿងឲ្យនាងស្ដាប់គឺរឿងក្រពើឈឺធ្មេញមានក្រពើមួយក្បាលដែលត្រូវដង្កូវស៊ីធ្មេញវាឈឺធ្មេញខ្លាំងណាស់ហើយក៏បានសុំឲ្យសត្វតូចៗមកជួយវាដកធ្មេញណាណាស្ដាប់ចប់ហើយក៏គេងលក់បាត់ទៅតែនាងស្រាប់តែស្ដាប់ឮសំឡេងល្វើយនិយាយថាអូនៅក្នុងនេះស្រួលណាស់នៅក្នុងនេះមានស្ករគ្រាប់សូកូឡាហាតោះគ្នាយើងឆាប់នាំគ្នាមកស៊ីចុកទៅបន្ទាប់មកមានដង្កូវជាច្រើនរត់ចេញពីប្រឡោះធ្មេញរបស់ណាណាហើយពួកវាកំពុងតែស៊ីសំណល់អាហារដែលបន្សល់ទុកនៅលើធ្មេញធ្វើឲ្យធ្មេញរបស់ណាណាឈឺចាប់យ៉ាងខ្លាំងនាងភ័យខ្លាចរហូតដល់ស្រែកយំម្ដាយរបស់ណាណាឮសំឡេងនាងយំក៏ស្ទុះចូលមកក្នុងបន្ទប់សួរដោយក្តីបារម្ភថាណាណាមានរឿងអីកើតឡើងកូនណាណាស្រែកយំបណ្ដើរនិយាយបណ្ដើរថាមានអង្កូវខ្ញុំខ្លាចណាស់ម៉ាក់យល់ហើយគាត់ក៏បានដឹកដៃណាណាចូលបន្ទប់ទឹកមកយើងឆាប់ខ្ពុលមាត់ដើម្បីលាងជំនះដង្កូវអស់នោះបន្ទាប់មកចាំដុសសម្អាតធ្មេញឲ្យបានស្អាតល្អណាណាសួរម្ដាយដោយក្តីបារម្ភថាម៉ាក់ធ្មេញរបស់ខ្ញុំត្រូវដង្កូវស៊ីហើយមែនទេហើយធ្មេញរបស់ខ្ញុំត្រូវដកចោលហើយមែនទេអត់ទេកូនឲ្យតែកូនខំដុសធ្មេញដោយការយកចិត្តទុកដាក់ឲ្យបានស្អាតល្អដង្កូវនឹងមិនស៊ីធ្មេញរបស់កូននោះទេម្ដាយលួងលោមបន្ទាប់មកអ្នកម៉ាក់ក៏ជួយច្របាច់ថ្នាំដុសធ្មេញទំហំប៉ុនគ្រាប់សណ្ដែកដីដាក់នៅលើច្រាសរបស់ណាណាហើយគាត់ក៏បង្រៀននាងឲ្យដុសសម្អាតណាណាមានមោទនភាពណាស់ព្រោះនេះជាលើកទី1ហើយដែលនាងដុសធ្មេញដោយការយកចិត្តទុកដាក់ហើយអ្នកម៉ាក់ក៏បង្រៀនណាណាឲ្យចេះច្រៀងបទដុសធ្មេញមុនពេលខ្ញុំទៅសាលាសម្អាតកាយារួចហើយដុសធ្មេញហើយពេលត្រឡប់មកវិញខ្ញុំក៏ដុសធ្មេញក្រោយញ៉ាំបាយរួចកាពីកុំឲ្យធ្មេញខូចព្រោះដង្កូវស៊ីជប់ឡើងលោកប៉ាក៏ទិញថ្នាំដុសធ្មេញរសជាតិ strawberry មួយបំពង់ថ្មីមកឲ្យណាណាកូនប៉ាធំហើយពេលនេះកូនចេះដុសធ្មេញដោយខ្លួនឯងហើយថែមទាំងមានថ្នាំដុសធ្មេញដែលមានរសជាតិនិងក្លិនដែលខ្លួនចូលចិត្តថែមទៀតចាប់ពីថ្ងៃនោះមកណាណាក៏ចាប់ផ្ដើមដុសធ្មេញដោយការយកចិត្តទុកដាក់ហើយក៏កាត់បន្ថយការញ៉ាំរបស់ផ្អែមដង្កូវក្នុងធ្មេញក៏ឈប់មកយាយីនាងទៀតហើយចុះបងប្អូនបន្ទាប់ពីញ៉ាំហើយបានដុសធ្មេញហើយឬនៅដុសធ្មេញស្អាតអត់ប្រយ័ត្នដង្កូវស៊ីណាជួបគ្នាសៀវភៅក្រោយទៀតបាយបាយ